สิงเนียงสมดายอารมณ์พลิกขยมตกเนกเนียงมันแม่นเนียงยมតែជាខ្ញុំដែលត្រូវសងកើស្នេហ៍គឺមានតែប៉ុណ្ណឹងពេលដែលសួរចិត្តក៏ស្រងខ្លាពីបែកមិនដល់ប្រែប្រែងឆើទឹកនេះត្រូវជានេះអូនចឹងអូនឯងមានរឿងអីហ៎សាពីពពលោកមានកំឡៃណាអាចទៅអាចធ្វើឲ្យខ្ញុំបាត់សោកសៅពីទ្រូងស្នេហានេះគឺនាងជាមនុស្សដំបូងហើយក៏ធ្វើឲ្យតែនាងខ្ញុំស្រឡាញ់ពីរឿងអីក៏មកនាងចង់